អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីដារ៉ាល្បីទាំងនេះបាត់បង់ជីវិតទាំងវ័យក្មេងអ្នកគ្រប់គ្រងនៅតែនឹកអាល័យខ្លាំងបំផុតវានៅតែជារឿងដែលក្រៀមក្រំនិងគួរឲ្យសោកស្ដាយនៅពេលដែលរំលឹកដល់ឈ្មោះសិល្បករនិងសិល្បការនីល្បីៗជាច្រើន ដែលបានទទួលមរណភាពដោយហេតុការផ្សេងៗគ្នាកាលពីរយៈពេលប៉ុន្មានឆ្នាំកន្លងមកនេះទោះបីជារូបកាយបានចាកចេញពីពិភពលោកក៏ដូចជាមហាជនពិតមែនតែគ្រប់គ្នានៅតែចងចាំនៅសម្លេងក៏ដូចជាការសម្ដែងដែលពេលវេលាល្អៗអ្នកសិល្បៈទាំងនោះបានបន្សល់ទុកក្នុងដួងចិត្តរបស់ប្រិយមិត្តមិនថាពេលវេលាកន្លងផុតទៅយូរប៉ុណ្ណាក៏ដោយ ខាងក្រុមនេះគឺជាតារាដែលបានទទួលមរណភាពកាលពីពេលកន្លងទៅហើយមហាជននៅតែនឹករលឹកម្ដងម្កាលនោះទី1តារាចម្រៀងវ៉ាន់មេក្រាលោកបានទទួលមរណភាពកាលពីថ្ងៃទី10ខែមករាឆ្នាំ2016កន្លងទៅដោយគ្រោះថ្នាក់ចរាចរណ៍ក្រឡាប់រថយន្តនៅតាមបណ្ដោយផ្លូវជាតិលេខ4ទី2តារាចម្រៀងនិងសម្ដែងរាជបុរី តារាសម្ដែងរូបនេះបានទទួលមរណភាពនៅក្នុងគ្រោះថ្នាក់ចរាចរណ៍បន្ទាប់ពីរូបលោកត្រឡប់មកពីការដើរលេងកំសាន្តនៅប្រទេសថៃជាមួយមិត្តភក្តិកាលពីថ្ងៃទី16ខែមេសាឆ្នាំ2016ទី3តារាចម្រៀងសានស្រីឡៃអតីតបេក្ខភាព The Voice Cambodia រដូវកាលទី2រូបនេះបានទទួលមរណភាព កាលពីថ្ងៃទី16ខែតុលាឆ្នាំ2016ដោយសារការបាញ់សម្លាប់របស់ស្វាមីនាងផ្ទាល់តែម្ដងបន្ទាប់មកស្វាមីរបស់នាងក៏បានបាញ់សម្លាប់ខ្លួនឯងតាមក្រោយដោយបន្សល់ទុកនៅកូនប្រុសកំព្រាពីរនាក់ទី4តារាចម្រៀងតាក់ចាន់នីតាក់ចាន់នីជាតារាចម្រៀង Rock and Roll ខ្មែរហើយក៏មានប្រជាប្រិយភាពនៅលើឆាកអន្តរជាតិផងដែរ ជាអកុសលកំពុងតែមានឈ្មោះល្បីស្រាប់តែតារាស្រីរូបនេះបានជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យនាងស្លាប់បាត់បង់ជីវិតតែម្ដងនៅយប់ថ្ងៃទី20ខែមិនិនាឆ្នាំ2018នៅក្នុងខណ្ឌចំការមនរាជធានីភ្នំពេញទី5តារាចម្រៀងខេមរៈស្រីពៅខេមរៈស្រីពៅគឺជាតារាចម្រៀងល្បីល្បាញហើយក៏ជាប្អូនស្រីសំណព្វចិត្តរបស់តារាចម្រៀងជូមុងគឺលោកខេមរៈស្រីមុនក្រោយពីមានជំងឺក្រលៀននិងសួតរួចមកម្ចាស់បានក្រុមមុំស្រុកស្រែរូបនេះបាន
Đã ra chùm riêng vì khả mây rụm này bàn thuở ở tù xin kê chốn mên kà phá nhạp ở lần đầm đăng mô rà nạp hiếp ở bọt lô kà bì dục thang ngày tì đọc bí khai cả đá chân nằm bì bòn một phây. Đời xa cổ thân nạ cho ra cho mũi nơi chùm nạch sọc tù tùm búng. Các bài hãng tùn lệ bà xác phần mạng xê túng. Khả nông khăn chùm kà môn rì thân nì phần nông bình. Chà nì cư chìa đã ra tèng bà mũi đuống đà lạ bàn tù tùl mô rà hơi có miền một hai chốn nực sờn nọc sờn nóng chăm bút sna đai sờ lập bạc rộp bọc bụi con trong khơi bụi quạt xâm đánh trong khơi bụi quạt chơi riêng bụi tái mình ai nụt lời bàn trâm tay ăn đặt chơi khlắng chăm bụi cả bạc bóng chơi vất tàng vầy khmến rộp bọc bụi con cha hơi tệ tông nâng bộ rộp đáy có xôm mình chọp tay trâm nỉ xôm chơi subscribe nâng rụp cân đắng nâng bày tù tùa bàn bộ rộp thamay chơi bàn tỏ tiền. Xôm ở cún, xôm cổ rụp lìa.